សម្រាប់ខែតុល្លារឆ្នាំ2023អាដាមហេងសួររដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុំបណ្ដាវិទ្យាជីវៈបានបន្តដឹកនាំអន្តរស្ថាបកម្មភាពការងារនិងបំពេញកិច្ចការងារមួយចំនួនដើម្បីបង្កើននូវប្រសិទ្ធភាពនិងប្រសិទ្ធផលបន្ថែមក្នុងវិស័យការងារបណ្ដុំបណ្ដាលបច្ចេកទេសនិងវិទ្យាជីវៈគិច្ចសហប្រតិបត្តិការជាមួយដៃគូជាតិអន្តរជាតិ កាសស្វែងរកឱកាសការងារជូនប្រជាពលរដ្ឋដែលត្រូវការការងារធ្វើឬចង់ផ្លាស់ប្តូរការងារថ្មីព្រមទាំងត្រៀមលក្ខណៈសម្រាប់កម្មវិធីបណ្ដុះបណ្ដាលជំនាញវិទ្យាសាស្ត្រនិងបច្ចេកទេសសម្រាប់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងគ្រោះផងដែរខាងក្រមនេះជាសកម្មភាពសំខាន់ៗរបស់លោកអាដាមរដ្ឋមន្ត្រីហេងសួរប្រចាំខេត្តតាលាឆ្នាំ2023 দাম តំពួរនៃខែតុល្លាអាដាមរដ្ឋមន្ត្រីបានចូលរួមអមដំណើរសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាជនចក្រកម្ពុជានេះអាកាសហានជួយចុះជួបសំណេះសំណាលជាមួយកម្មការនយោជិតចិត្ត18000នាក់នៅភូមិសាសខណ្ឌមានជ័យនិងខណ្ឌដង្កោរាជធានីភ្នំពេញនេះប្រតិទាលថ្ងៃទី3ខែតុល្លាឆ្នាំ2023 នេះរស្សៀថ្ងៃទី4ខែតុលាអាដាមរដ្ឋមន្ត្រីបានជួបពិភាក្សាការងារជាមួយគណៈប្រតិភូសហព័ន្ធនយោជកនិងសមាគមពាណិជ្ជកម្មកម្ពុជាដឹកនាំដោយលោកអកញាសុកពិសិដ្ឋលើការពង្រឹងការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសដល់បុគ្គលិកក្នុងរោងចក្រសាគ្រាដើម្បីបង្កើនផលិតភាពការងារនិងលក្ខខណ្ឌការងារកាន់តែល្អប្រសើរអាដាមរដ្ឋមន្ត្រីបានជំរុញឲ្យវិស័យឯកជនបន្តពង្រឹងការបណ្ដុះបណ្ដាលកូនជាងនិងបុគ្គលិកហាត់ការដើម្បីឆ្លើយតបនិងដំណើរការទីផ្សារការងារដែលកំពុងមានភាពប្រកួតប្រជែង ក្រៅពីនេះក៏សូមបញ្តអនុវត្តឲ្យបានពេញលេញនៅក្នុងកត្តាបកិច្ចរបបសន្តិសុខសង្គមផ្នែកគ្រោះថ្នាក់ការងារការថែទាំសុខភាពនិងប្រាក់សោធនដែលជាការកិត្តិគុណដល់គណៈកម្មកានយោបាយ នៅថ្ងៃទី5ខែតុលាអាដាមរដ្ឋមន្ត្រីបានជួបស្និស្សសំណាក់ការងារជាមួយសហភាពនិងសហព័ន្ធសហជីពចំនួន205នៅទូតទាំងប្រទេសដើម្បីរត់ចំណងសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការក្នុងភារកិច្ចដៃគូដែលមិនអាចខ្វះបានក្នុងការជួយជ្រោមជ្រែងនិងពង្រឹងទំនាក់ទំនងវិជ្ជាជីវៈនិងភារកិច្ចរួមនិកម្មក្នុងវិស័យការងារនៅកម្ពុជា នាថ្ងៃទី6ខែតុលាអាដាមរដ្ឋមន្ត្រីបានទទួលជួបពិភាក្សាជាមួយលោកកុងសំនៀងប្រធានសហព័ន្ធសេវាអប្រុមនៅកម្ពុជាដើម្បីពិភាក្សាលើការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសនាឱកាសនេះសហព័ន្ធសេវាអប្រុមនៅកម្ពុជាបានប្រកាសចូលរួមជាមួយក្រសួងការងារនិងមនោម្ដាវិទ្យាដើម្បីផ្ដល់ជំរឿនថ្មីបានថាំដល់សិស្សានុសិស្សឬយុវជនកម្ពុជាសម្រាប់ទទួលបានការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសឲ្យកាន់តែសម្បូរបែប ជាការឆ្លើយតបอาดัมរដ្ឋមន្ត្រីបានគាំទ្រនិងស្វាគមន៍ចំពោះបំណងរបស់វិស័យឯកជនក្នុងការចូលរួមគាំទ្របណ្ដធម្មតាជំនាញបច្ចេកទេសដើម្បីផ្ដល់ជំរឿនបន្ថែមដល់សសរសុខទៅតាមឧបនិស្ស័យនិងជាការជួយជំរំឆ្្រែងគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជាប្រមុខដើម្បីពង្រឹងវិស័យកាងងារបង្កើតឱកាសកាងងារប្រកបដោយភាពតាក់ទាញនិងផលិតភាពខ្ពស់ក្នុងការបំពេញលើកម្ពស់ជីវភាពប្រជាពលរដ្ឋដែលជាការយល់ចិត្តទុកដាក់ជាអតិភិប នាថ្ងៃទី9ខែតុលាអាដាមរដ្ឋមន្ត្រីបានជួបពិភាក្សាជាមួយអាដាមពេត្រូសសវ៉ាលិនអគ្គរដ្ឋទូតស្វីប្រចាំនៅកម្ពុជាថៃឡាវដើម្បីពិភាក្សាបញ្ថាំលើសក្ដីព្រៀងច្បាប់ស្ដីពីការអបរំបានដំម្តាលបច្ចេកទេសវិទ្យាសាស្ត្រសម្រាប់កម្ពុជាដោយភាគីទាំងពីរបានចុះកិច្ចព្រមព្រៀងរួមបង្ហើយនោះនាកិច្ចពិភាក្សានោះដែរអាដាមអគ្គរដ្ឋទូតស្វីបានសន្យាបន្តគាំទ្រការបណ្ដំម្តាលជំនាញបច្ចេកទេសដើម្បីកសាងសមត្ថភាពសិកាកម្មកម្ពុជាឲកាន់តែរីចម្រើនបន្ថែមទៀត នាថ <saidly> <said> ្ងៃទី15ខែតុល <saidSean> ាអ -de ាដាមហេងសួនក្នុងឋានដឹកនាំក្រសួងការងារនៅមណ្ឌលបណ្ដាវិជាជីវៈបានអញ្ជើញថ្លែងព្រះគំរង phuang milia និងគោរពព្រះវិញ្ញាណក្ខន្ធព្រះករណាព្រះបាទសម្ដេចនរោត្តមសីហនុព្រះបរមរតនកោដ្ឋនៅមណ្ឌលព្រះបរមឆាយាល័យព្រះអង្គងារកាន់ការវិមានឯករាជ្យរីកធានីភ្នំពេញក្នុងឱកាសខួប11ឆ្នាំនៃការជាងស ਾਇ តិវង្គត់របស់ព្រះអង្គនាថ្ងៃទី17ខែតុលាអាដាមរដ្ឋមន្ត្រីបានទទួលជួបពិភាក្សាជាមួយគណៈប្រតិភូរបស់អង្គការសហប្រជាជាតិ ដ <mí> ឹកនាំដោយលោកជូសុយួរអ្នកសម្របសម្រួលអង្គការសហប្រជាជាតិនៅក្នុងកិច្ចពិភាក្សានោះអាដាមរដ្ឋមន្ត្រីបានបង្ហាញពីសកម្មភាព GRP របស់ក្រសួងក្នុងអាណត្តិ7នេះពិសេសការលើកម្ពស់ជីវភាពកម្មករនិយោជិតនិងទំនិញតំណងវិទ្យាសាស្ត្រក្នុងរោងចក្រសាគ្រាក៏ដូចជាការបណ្ដុះបណ្ដាលបច្ចេកទេសវិទ្យាសាស្ត្រដែលស័ក្តិសិទ្ធតជាចំណុចកលឹះសំខាន់សំខាន់ក្នុងអាណត្តិ7នេះ ជាការឆ្លើយតបអ្នកសម្របសម្រួលអង្គការសហប្រជាជាតិបានបញ្ហាការគ្រប់គ្រងនូវសកម្មភាពអន្តិភិបរបស់ក្រសួងការងារក្នុងមណ្ឌលមន្ទីរវិទ្យាសាស្ត្រក៏ដូចជាគោលនយោបាយអន្តិភិបរបស់រដ្ឋាភិបាលអាណត្តិទី7ផងដែរដែលមានសម្ដេចធិបតីហ៊ុនម៉ាណែតជាប្រមុខនៅក្នុងខែតុលានេះអាដាមរដ្ឋមន្ត្រីក៏បានបំពេញទស្សនកិច្ចនៅក្រៅប្រទេសផងដែរ ដែលចាប់ពីថ្ងៃទី20 21ខែតុលាអាដាមរដ្ឋមន្ត្រីបានអញ្ជើញទស្សនកិច្ចនៅវិជាស្ថានអបรมមនុស្សម្ដាបច្ចេកទេសហៅកាត់ថា ITE នៅប្រទេសសង្ហបុរីព្រមទាំងបានទទួលពានរង្វាន់កិច្ចសហប្រតិបត្តិការល្អក្នុងការកសាងសមត្ថភាពគ្រូបងគូលនិងអភិវឌ្ឍផ្នែកអបรมមនុស្សម្ដាបច្ចេកទេសនិងវិជាជីវៈធីវេតពីនាយកវិជាស្ថាន ITE ការទទួលបានពីនិវន្តកិត្តិយសនេះទៀតសោតក៏ការចេញពីកិច្ចសហប្រតិបត្តិការល្អក្នុងការកសាងសមត្ថភាពគ្រូបង្រ្គលនិងអភិវឌ្ឍផ្នែកអប់រំបណ្ដមបណ្ដាបច្ចេកទេសនិងវិជាជីវៈជីវិតប្រកបដោយលទ្ធផលគួរប្រសើរនោះនាព្រឹកថ្ងៃទី25ខែតុលាអាដាមរដ្ឋមន្ត្រីបានចូលរួមអមដំណើរសម្ដេចមហាបុវលធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានាឱកាសអញ្ជើញចុះជួបសំណេះសំណាលជាមួយគណៈកម្មការនយោបាយជាតិជាង12000អ្នកនៅខេត្តកំពង់ចាម នារសេតការីទី25ខែតុលាអាដាមរដ្ឋមន្ត្រីបានជួបពិភាក្សាការងារជាមួយអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាអាដាមផាត្រិកមឺហ្វីពាក់ព័ន្ធទៅនឹងការបន្តកិច្ចសហប្រតិបត្តិការនិងពង្រឹងភាពជាដៃគូលើវិស័យការងារសន្តិសុខសង្គមនិងបណ្ដុំបណ្ដាវិជាជីវៈដើម្បីពង្រឹងបដិយាកាសនិងផលិតភាពការងារកັນតែប្រសើរនាព្រឹកថ្ងៃទី26ខែតុលាអាដាមរដ្ឋមន្ត្រីបានបើកវគ្គវិគ្រឹតការគ្រូបច្ចេកទេសស្ដីពីវិធីសាស្រ្តបង្រៀនក្នុងការប្រារព្ធម៉ូឌែលតាមជំនាញ ដើម្បីគាំទ្រដល់កម្មវិធីបណ្ដុំមតាជំនាញវិជាជីវៈនិងបច្ចេកទេសកម្រិតសញ្ញាបត្របច្ចេកទេសនិងវិជាជីវៈ1ដល់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅវិជាស្ថានជាតិពហុបច្ចេកទេសកម្ពុជា។វគ្គវិក្រិតកម្មនេះធ្វើឡើងដើម្បីពង្រឹងនិងពង្រីកចំណេះដឹងក្នុងជំនាញរបស់គ្រូឧទ្ទេសឲ្យកាន់តែស៊ីជ្រៅតាមជំនាញនីមួយៗជាពិសេសមានសមត្ថភាពខ្ពស់ក្នុងការប្រាស្រ័យម៉ូឌែលតាមជំនាញក្នុងការផ្ទេរចំណេះដឹងនិងជំនាញដល់សិខាកម្មសិស្សនិស្សិត អាមមានកម្រិតស្តង់ដាជាក់លាក់ចំពោះលោះអាដាមរដ្ឋមន្ត្រីបានលើកឡើងថាគណៈវិធិបណ្ដោមបណ្ដានេះគឺជាយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលដើម្បីលើកកម្ពស់ជីវភាពយុវជនមកពីគ្រួសារក្រីក្រនិងងាយរងហានិភ័យដែលអាចចាក់ចេញពីស្ថានភាពក្រីក្រលំដាប់យ៉ាងឆាប់រហ័សនេះរសៀវថ្ងៃទី26ខែតុលាអាដាមរដ្ឋមន្ត្រីបានទទួលជួបពិភាក្សាកាងងារជាមួយលោកយូស៊ីហ៊ីសាកៃនុមេ អគ្គនាយកក្រុមហ៊ុន Minibea ដែលបានស្នើឲ្យក្រុមហ៊ុនបន្តផ្តល់ការបណ្ដុះបណ្ដាលដល់កូនជាងដែលជាជនជាតិកម្ពុជាដើម្បីផ្ទេរជំនេះនិងជំនាញបច្ចេកទេសទំនើបទំនើបរបស់ជប៉ុនទៅឲ្យពួកគេនិងដើម្បីផ្តល់ឱកាសឲ្យពួកគេទទួលបានប័ណ្ណពិសោធន៍បន្ថែម។នីឡងឿថ្ងៃទី26ដដែលអាដាមរដ្ឋមន្ត្រីបានអនុញ្ញាតឲ្យគណៈប្រតិភូវិនិយោគមកពីប្រទេសជប៉ុនជួជុំពិភាក្សាការងារពាក់ព័ន្ធទៅនឹងវិស័យការងារសន្តិសុខសង្គមនិងម្ដងម្ដងមដាលវិជីវៈនៅកម្ពុជា។ នាឱកាសនេះអាដាមរដ្ឋមន្ត្រីក៏បានស្នើដល់អ្នកវិនិយោគជប៉ុនបន្តការបោះទុនវិនិយោគមកកាន់កម្ពុជាឲ្យកាន់តែច្រើនខណៈកម្ពុជាមានសក្តានុពលទាំងកម្លាំងពលកម្មនិងបរិយាកាសការងារ។នាព្រឹកថ្ងៃទី27ខែតុលាអាដាមរដ្ឋមន្ត្រីបានទទួលជួបពិភាក្សាការងារជាមួយលោកសាដាអ៊ូម៉ាអាឡាំដំណែងអង្គការ UNESCO ប្រចាំកម្ពុជាពាក់ព័ន្ធទៅនឹងកិច្ចសហប្រតិបត្តិការលើវិស័យការងារនិងបណ្ដុំមតាវិទ្យាវិទ្យានៅកម្ពុជា។ ដែលអង្គការយូនីសកូបានផ្ដល់ជំនួយវិទ្យាជីវៈតាមរយៈកម្មរងមណ្ឌលមន្ដាលដល់យុវជនដែលបានបោះបង់ការសិក្សាក្រៅកម្រិតប្រឋមសិក្សាដោយបានជួយឲ្យយុវជនទាំងនោះទទួលបានជំនាញសមរម្យរៀងៗខ្លួនអង្គការយូនីសកូក៏បានបន្តគ្រប់គ្រងនិងពង្រឹងកិច្ចសហប្រតិបត្តិការបន្តតាមទៀតជាមួយក្រសួងការងារនិងមន្ទីរមណ្ឌលវិទ្យាជីវៈនាប្រតិខាលទី28ខែតុលាអាដាមរដ្ឋមន្ត្រីបានចូលរួមអមដំណើរសំដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រី នាងអាកាបានជើញចុះជួបសំណាក់សមាជិកគណៈកម្មការនយោបាយជាតិជាង18,000នាក់នៅភូមិសាសខាន់មានជ័យនិងខណ្ឌពោធិសែនជ័យរាជធានីភ្នំពេញនាងរសៀលថ្ងៃទី30ខែតុលាអាដាមរដ្ឋមន្ត្រីបានជួបពិភាក្សាកងារជាមួយលោកជំទាវម៉ារីយ៉ាអាមេលីតាអាក៊ីឯកអគ្គរដ្ឋទូតហ្វីលីពីនប្រចាំកម្ពុជា ពាក់ព័ន្ធទៅនឹងការបន្តពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យការងារសន្តិសុខសង្គមរវាងភៀគីទាំងពីរដើម្បីបង្កើនប្រសិទ្ធភាពបញ្ទាំងទៀតសម្រាប់ឧត្តមប្រយោជន៍ប្រជាពលរដ្ឋនៅក្នុងភៀគជាដៃគូក្នុងនាមជាប្រទេសតំបន់អាស៊ានជាមួយគ្នានាព្រឹកថ្ងៃទី31ខែតុលាអាដាមរដ្ឋមន្ត្រីបានជួបពិភាក្សាការងារជាមួយលោកបណ្ឌិតតាន់មនីវ័នប្រធានសហព័ន្ធឧស្សាហកម្មយិនយុនកម្ពុជាក្នុងគោលបំណងស្វែងយល់ពីចក្ខុវិស័យរួមរវាងរដ្ឋនិងវិស័យឯកជនក្នុងការលើកកម្ពស់វិស័យការងារនៅចំណោមបណ្ដាវិជាជីវៈនៅកម្ពុជា អើកាន់តែប្រសាឡើងបន្តទៀតពិសេសគឺការបណ្ដុះបណ្ដាលយុវជនមកពីគ្រួសារក្រីក្រនិងងាយរងហានិភ័យដើម្បីឲ្យក្រមគោដៅទាំងអស់នោះមានជំនាញនិងទទួលបានការងារយ៉ាងឆាប់រហ័សនិងសម្រម្យហើយសម្បូរបែបក្នុងទីផ្សារកម្ពុជានាពេលបច្ចុប្បន្ន នេះឱកាសនោះអាដាមរដ្ឋមន្ត្រីក៏បានស្នើឲ្យសហព័ន្ធឧស្សាហកម្មយិនយុនកម្ពុជាបន្តចូលរួមជាមួយរដ្ឋាភិបាលឲ្យកាន់តែប្រសាឡើងបន្ថែមទៀតក្នុងការអនុវត្តកតប្រកិច្ចហ្វូក្វឿនកូនជៀងរបស់ក្រុមហ៊ុននីមួយៗដែលបានផ្ដល់បដិសោតចំណេះដឹងក្នុងឱកាសការងារដល់សិក្ខាកាមដែលជាច្រើនបានសិក្សានៅសាលាបណ្ដុំបណ្ដាបច្ចេកទេសនិងវិជាជីវៈនេះរសៀថ្ងៃទី31ខែតុលាអាដាមរដ្ឋមន្ត្រីបានជួបពិភាក្សាការងារជាមួយលោក François Moreau នាយកសាឡាសន្ត្រាកានឹងទេស្ចរប៉ូដេប្រូលបានពិភាក្សាអំពីការពង្រីកការបណ្ណោះបណ្ដាលជំនាញវិទ្យាសាស្ត្រក្នុងវិស័យទេស្ចរនិងសន្ត្រាកាដល់ប្រជាពលរដ្ឋកម្ពុជាស្របទៅតាមទស្សនៈវិស័យរបស់ក្រសួងដែលផ្ដល់អតិភិបលើការបណ្ណោះបណ្ដាលជំនាញបច្ចេកទេសនិងវិទ្យាសាស្ត្រដល់ប្រជាពលរដ្ឋ គូជំរាបជូនដែរថាกระทรวงការងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈក៏កំពុងខិតខំរៀបចំកម្មវិធីបណ្ដុំបណ្ដាជំនាញវិជ្ជាជីវៈនិងបច្ចេកទេសសម្រាប់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងគ្រោះផងដែរកិច្ចការចាំបាច់ទាំងនេះគឺដើម្បីបំពេញចក្ខុវិស័យកម្ពុជាក្លាយជាប្រទេសដែលមានចំណូលមធ្យមគម្រិតខ្ពស់ក្នុងឆ្នាំ2030និងប្រទេសដែលមានប្រាក់ចំណូលខ្ពស់ក្នុងឆ្នាំ2050ទន្ទឹមនឹងសកម្មភាពការងារខាងលើនេះกระทรวงការងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈរៀបរាប់ព្រឹកថ្ងៃច័ន្ទនិងល្ងាចថ្ងៃសុក តែងបានរៀបចំការគ្រប់តង់ជាតិនៃបញ្ជីអ្នកចាក់កម្ពុជាដែលជាឱកាសសម្រាប់អាដាមរដ្ឋមន្ត្រីផ្ដល់ការណែនាំបន្ថែមឬពង្រំនំតំណែងសំខាន់សំខាន់ជូនថ្នាក់ដឹកនាំនៃមន្ត្រីជការក្រមអាវ៉ាត់ Ustrong ឆ្ងាញ់រហូតឈ្នះពីនរវ័នរសជាតិកម្ពុជាឆ្ងាញ់សុប្រាថេអូវ៉ាត់ Ustrong ក៏ទទួលបានមេដាយមេគុណភាពល្អ5ឆ្នាំជាប់ៗគ្នា